ចាប់អារម្មណ៍ទៅនឹងការប្រកាសសម្រាប់តែងតាំងមន្ត្រីគណៈកម្មាធិការបកខុទ្ទកាល័យសម្ដេចចៅដោយអៃដាំហ៊ីងមិនហៀង បាអេដាមគតិបណ្ឌិតហ៊ីមុនហៀងដែលជានាយករងខុទ្ទកាល័យសំដីជោហ៊ុនសែននិងជាប្រធានគណៈកម្មាធិការគណៈបកគតិកាល័យសំដីជោបានប្រកាសសេចក្តីសម្រេចស្តីពីការតែងតាំងមន្ត្រីគណៈកម្មាធិការគណៈបកគតិកាល័យសំដីជោបន្ថែមនិងគណៈកម្មាធិការសាខាគណៈបកគតិកាល័យសំដីជោដើម្បីពង្រឹងការងារចុះជួយមូលដ្ឋានឲ្យកាន់តែប្រសើរឡើងថែមទៀតការប្រជុំថ្ងៃទី2ខែសីហាឆ្នាំ2020 អៃដាមហ៊ីមរៀងបានលើកឡើងថាការតែងតាំងមន្ត្រីគណៈមន្តីការគណៈបកខតការឡៃសំដីជោហ៊ុនសែនគឺដើម្បីពង្រឹងប្រសិទ្ធភាពការងារក្នុងការជොះជួយដោះស្រាយទុក្ខលំបាកប្រជាប្រិយរដ្ឋក៏ជាបញ្ហាប្រឈមនានាទៅតាមមូលដ្ឋានឲ្យបានទាន់ពេលវេលាជាពិសេសនៅពេលជួបក្រមមហន្តរាយផ្សេងៗអៃដាមបានណែនាំទៅដល់ក្រុមការងារគណៈបកខតការឡៃសំដីជោបន្តជොះជួយតាមមូលដ្ឋានជាប្រចាំ ដើម្បីស្វែងយល់អំពីសក្ដិទុកប្រជាពលរដ្ឋនិងស្ដាប់សំណូមពរពលជាបញ្ហាប្រឈមនានាដូចជានៅសេវាសាធារណៈនូវសេវាសំណូមពរសេវាដំណើរការរបស់ប្រជាពលរដ្ឋដោះស្រាយបានទាន់ពេលវេលាដើម្បីបង្កើនជំនឿទុកចិត្តមកលើគណៈបកប្រជាជនកម្ពុជាក្នុងគោលដៅចំពោះទៅកាន់ការបោះឆ្នោតជ្រើសរើសក្របខ័ណ្ឌសភាឃុំសង្កាត់អំណត្តិទី5ឆ្នាំ2022និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តទី7ក្នុងឆ្នាំ2023អាយកតម្ភហ៊ីមនាងបានលើកឡើងទៀតថា គណបកប្រជាជនកម្ពុជាមានមូលដ្ឋានគ្រឹះរងមមមានការសាមគ្គីភាពយ៉ាងសិតរមួតគ្មានកម្លាំងណាអាចបំបែកបានព្រមទាំងបានដឹកនាំប្រទេសអរិយកាលជាង30ឆ្នាំបានកសាងនូវសម្បត្តិផលនិងស្នាដៃជាច្រើនសម្រាប់ប្រជាពលរដ្ឋនៅប្រទេសជាតិជាពិសេសបានផ្ដល់នូវក្តីសង្ឃឹមដល់ប្រជាពលរដ្ឋនិងសុកសន្តិភាពពេញពិតប្រកបទូតាំងប្រទេសហើយអៃដាំក៏បានលើកឡើងផងដែរថាការកសាងនូវឋានរសាសន្តិភាពមានតម្លៃដែលមិនអាចកាត់ថ្លៃបានហើយសន្តិភាពគឺជាមូលដ្ឋានគ្រឹះក្នុងការអភិវឌ្ឍសេដ្ឋកិច្ច សង្គមការពំរងសន្តិសុខនិងការអភិវឌ្ឍសង្គមមនុស្សជាតិ